អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីទីបំផុតលោកព្រឹកស្វាតរកដំណោះស្រាយចំពោះប្រជាពលរដ្ឋដែលផ្ទុះការតវ៉ានោះបានហើយដោយលោកប្រើវិធីចាតើលោកព្រឹកស្វាតដោះស្រាយបែបណាបន្ទាប់ពីមានរឿងរ៉ាវផ្ទុះការពីម្សិលមិញនេះឥឡូវយើងតាមដានរឿងនេះលម្អិតទាំងអស់គ្នាសូមរំលឹកឡើងវិញថាកាលពីថ្ងៃទី4ខែមីនាឆ្នាំ2020មានព័ត៌មានដល់រសើបថាប្រជាពលរដ្ឋប្រមាណ70គ្រួសារដែលរស់នៅជិតផ្ទះលោកព្រាបសវត្តបាននាំគ្នាផ្ទុះការតវ៉ាសូមឲ្យអាជ្ញាធរសង្កាត់គោកឃ្លាំងនិងអាជ្ញាធរខណ្ឌសែនសុខជួយរកដំណោះស្រាយករណីដែលលោកព្រាបសវត្តបានរំលោភផ្លូវសាធារណៈនិងបង្កការរំខានដល់ការរស់នៅរបស់ពួកគាត់ស្ទើររាល់ថ្ងៃក្នុងការតវ៉ានោះប្រជាពលរដ្ឋបានស្នើសុំឲ្យអាជ្ញាធរមូលដ្ឋានជួយដោះស្រាយជាមួយលោកព្រឹបស្វាត់នៅហេតុផលចំនួន4ចំណុចទី1ស្នើឲ្យលោកព្រឹបស្វាត់បញ្ឈប់ការធ្វើរបងបំពេញលើផ្លូវសាធារណៈ2ស្នើឲ្យបញ្ឈប់ការធ្វើរោងឈើបិទផ្លូវ3ស្នើឲ្យបញ្ឈប់ចតរថយន្តបិទផ្លូវគ្មានសណ្ដាប់ធ្នាប់និងទី4ស្នើឲ្យបញ្ឈប់រោសំឡេងរថយន្តលាន់ខ្លាំងខ្លាំងធ្វើឲ្យមានសំឡេងរំខានដល់ការរស់នៅរបស់ពួកគាត់ប៉ុន្តែជាការឆ្លើយតបលោកព្រឹបស្វាត់បញ្ជាក់ថាលោកនឹងទទួលយកការដោះស្រាយតាមសំណូមពររបស់ប្រជាពលរដ្ឋកំពូលតារាចម្រៀងប្រចាំប្រទេសកម្ពុជាលោកព្រឹបស្វាត់បានបញ្ជាក់ប្រាប់កម្ពុជាថ្មីនៅរសៀលថ្ងៃទី5ខែមីនាឆ្នាំ2020នេះថាលោកនឹងទទួលយកការដោះស្រាយតាមសំណូមពរហើយនឹងសំណើរបស់ប្រជាពលរដ្ឋដែលផ្ទុះការតវ៉ាកាលពីថ្ងៃទី4មីនាក្រោយពេលដែលលោកវិលត្រឡប់មកពីខេត្តមកដល់ភ្នំពេញវិញលោកព្រឹបស្វាត់បានប្រាប់ឲ្យដឹងតាមរយៈទូរស័ព្ទខណៈពេលលោកកំពុងធ្វើដំណើរនៅលើឡានមកកាន់ភ្នំពេញយ៉ាងដូចនេះថាអ្វីដែលបងប្អូនប្រជាពលរដ្ឋបានសំណូមពរនោះគឺយើងនឹងធ្វើតាមការស្នើសុំរបស់ពួកគាត់ពេលមកដល់ភ្នំពេញវិញម្យ៉ាងទៀតអំឡុងពេលពួកគាត់តវ៉ានោះគឺខ្ញុំមិនបាននៅផ្ទះទេព្រោះចេញមកច្រៀងនៅខេត្តមណ្ឌលគិរី 3-4 ថ្ងៃហើយតារាចម្រៀងដែលនៅតែរក្សាបានការគាំទ្រនិងមានប្រជាប្រិយភាពខ្ពស់លោកព្រឹបស្វាត់បានបន្តថាអំឡុងពេលដែលលោកមិនបាននៅផ្ទះប៉ុន្មានថ្ងៃនេះប្រហែលអាចមកពីជាងឈើគាត់មានការធ្វើប្រហែសមិនបានពីនិតដិតដល់ក្នុងការដាក់រៀបចំឈើឲ្យបានត្រឹមត្រូវដែលនាំឲ្យពិបាកដល់ពួកគាត់ក្នុងការធ្វើដំណើរទៅបណ្ដាលឲ្យមានរឿងហេតុនេះកើតឡើងតែម្ដងលោកព្រឹបស្វាត់បាននិយាយដោយភាពរួសរាយរាក់ទាក់ទៀតថាពេលមកដល់ភ្នំពេញវិញលោកនឹងជួបសម្រុះសម្រួលសួរនាំពីហេតុផលជាមួយប្រជាពលរដ្ឋព្រោះពេលកើតហេតុមានបញ្ហាលោកមិនបាននៅផ្ទះទេគឺកំពុងស្នាក់នៅឯខេត្តទើបមានរឿងខ្លះមិនបានដឹងច្បាស់លោកថាបើសិនជាមុនពេលមានបញ្ហានេះកើតឡើងហើយប្រជាពលរដ្ឋរាយការណ៍ប្រាប់ទៅអាជ្ញាធរឬលោកផ្ទាល់នោះគឺអាចនឹងសម្រុះសម្រួលគ្នាគ្មានរឿងនេះកើតឡើងទេនៅពេលសួរថាតើតួលេខប្រជាពលរដ្ឋដែលទៅតវ៉ាមានចំនួន70គ្រួសារនោះពិតមែនដែរឬទេចំណុចនេះលោកព្រឹបស្វាត់បានបញ្ជាក់ថាខ្ញុំក៏មិនដឹងច្បាស់ដែរតែបើសិនជាពួកគាត់ផ្ដិតមេដាយមានចំនួនប៉ុន្មានគឺអាស្រ័យលើនឹងបើគាត់ថា70គ្រួសារក៏70គ្រួសារទៅលោកព្រឹបស្វាត់បានបន្ថែមថារាល់ថ្ងៃការរស់នៅតំបន់នោះរវាងលោកនិងអ្នកជិតខាងមិនដែលធ្លាប់មានចំនួនទាស់តែងពាក្យសម្ដីគ្នាទេពោលគឺពេលល្ងាចឲ្យតែទំនេរតែងតែជួបមុខជជែកគ្នាលេងជាធម្មតាចា៎នៅពេលនេះលោកព្រឹបស្វាត់គឺគាត់ដោះស្រាយដោយសន្តិវិធីគឺលោកនឹងធ្វើតាមសំណូមពររបស់បងប្អូនប្រជាពលរដ្ឋដែលបានធ្វើការតវ៉ានោះ
ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា